គាត់ដែរថាបងប្អូនយើងដែលធ្វើដំណើរទីជិតទីឆ្ងាយបាទទៅលេងស្រុកកំណើតនៅក្នុងថ្ងៃចូលឆ្នាំថ្មីបាទបងប្អូនកុំភ្លេចជ្រើសរើសជាមួយនឹង ចាស់ក្រមត្រៀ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 មប្រុងព្រៀបប្រកួតទឹកភាសាកម្ពុជាសេនាឯកគុណខ្មែរកីឡាករនីគូមិត្តភាពអន្តរជាតិកម្ពុជាអ៊ីរ៉ង់ទឹកទី1 round 1 បាទអើឥឡូវចាប់តាមការប្រកួតសូមសម្ដែងហោខំត្រខ្លាំងខ្លាំងមួយបាទបាទអូយបាទចេញមកភ្លាមគឺថាកណ្ដាប់ដៃជួយស្ដាំទៅដល់ពីកីឡាករនីកតយាអធិស្ឋានបាទកតយុនរ៉ាហ៊ីមីជាមួយនឹងកីឡាករនីរបស់កម្ពុជាច័ន្ទវិជ្ជការវិជ្ជការដើរចូលបង្កើតកីឡាករនីកូនក្រហមកម្ពុជាបង្គោលខៀវអេរ៉ង់បាទកីឡាករនីអេរ៉ង់មើលទៅគឺថាអឺរ៉ារួនមិនអន់ទេបាទបាទគូនបានមកលើកដែរតែមិនធម្មតាអើតស្ដាំពីច័ន្ទវិជ្ជការបាទកីឡាករនីច័ន្ទវិជ្ជការដើរចូលលូកឆ្វេងស្ដាំសอกឆ្វេងស្ដាំណាគាត់ស្ដាំពីច័ន្ទវិជ្ជការបាទកញ្ញាញ៉ាកដាចាំសេហាបាទបញ្ជាការប្រកួតនៅលើសង្វៀនទឹកភាសាកម្ពុជាគូទី1អើដើរចូលជាម្ដងគាត់ស្ដាំនេះគាត់សอกវិញឆ្វេងស្ដាំកណ្ដាប់ដៃអាយ៉ានេះញញឹមពីកីឡាករនីកតយុនរ៉ៃមីគាត់ស្ដាំចាប់ជើងជាប់កណ្ដាប់ដៃសងមកវិញអ្នកស្រីអ្នកអធិស្ឋានបាទកញ្ញាញ៉ាកដាមកបែកបាទបន្តដើរចូលបាទចាប់ដល់ណាគេតែក្នុងអីសូក្នុងដៃសូបាញ់វិញបាទអត់ត្រូវតែអ្នកចាប់ជើងជាប់ក៏មានការវាយកណ្ដាប់ដៃបាទអ្នកទាំងពីរសុទ្ធតែល្អដៃដូចគ្នាឥឡូវបន្តនៅកណ្ដាលសង្វៀនទឹកភាសាកម្ពុជាដែលនាំមកជួបនៅទឹកភាសាកម្ពុជាបន្សុទ្ធគ្រប់ដំណោះជាមួយនឹងបច្ចេកកម្ពុជា Smart Triple Theater แล้วបន្តដើរចូលអ្នកទាំងពីរហាក់ដូចជាចេញចូលលឿនដូចគ្នាចាប់អោជាប់ហើយក៏បោះជង្គង់ស្ដាំពីកតយុទ្ធជើងស្ដាំសងស្ដាំទៅមកពីចាំវិជ្ជាការដូចគ្នាស្ដាំបន្តបាទជង្គង់ក៏ចេះកណ្ដាប់ដៃក៏ចេះអាយោទាត់ក៏ចេះមកស្រោះសម្រណែញោតមួយពីកតយុទ្ធរ៉ាហ៊ីមីអត់ដើរចូលញោតមួយពីចាំវិជ្ជាការវិជ្ជាការបន្តបាទញាក់លោតឆ្វេងស្ដាំចេញទៅស្ដាំមួយណែតបតាមដល់ពីចាំវិជ្ជាស្ដាំអូ គូស អូចំណាប់ដៃកតយុនរ៉ៃមីចន្ទវិជ្ជការសន្លប់ស្ទើរតែក្នុងខ្លួនវ៉ាវសន្លប់ធំបងប្អូនយើងបាញ់វិញអូយផ្កាប់មុខបាទផ្កាប់មុខទៅលើសង្វៀនតែម្ដងបាញ់វិញអាយយបាទឥឡូវយើងមើលអត់ចូលទេថាតើត្រូវតាណាតាណាយើងមើលសិនអាយយរ៉ាហ៊ីមីនេះកតយុនអឺកតយុនយ៉ារ៉ាហ៊ីមីកីឡាករនីអារ៉ង់បាទទស្សនារបៀបសាឡើងវិញចូលមកភ្លាមនេះឆ្វេងស្ដាំឆ្វេងស្ដាំនេះនេះអស់ចំហនេះចាំវិជ្ជការគាត់ទៅគាត់ទៅនឹងគាត់គាត់ប្រងទៅអស់ចំហមកជើងអូយជើងនេះចូល បោកទៅ ស្គៀម ហ្មងមិញណា មួយជើងចូលស្គៀមគល់ស្គៀមមកបងជើងនេះនេះគាត់គាត់គាត់ទៅនោះក៏បាត់បាត់ចំហការពារអហក់ទៅនេះក៏អស់ចំហការពារបាត់ហើយនេះកន្លែងនេះនេះម្ដងទៀតនេះគាត់ផ្ដោតកម្លាំងទៅលើការប្រើកណ្ដាប់ដៃភ្លេចការពារស្គៀមផ្កាប់មុខ Katayun Brahimi from Iran 1 ទី1នៅក្នុងសង្វៀនទស្សនាកម្ពុជាកាន់មិញហុងហនុមានពនស្នីរបស់យើងថ្ងៃនេះជួបជាមួយជើងខ្លាំងមកពីបារាំងដែរលោកគេក៏ជាម្ចាស់ខ្សែរបស់ហើយលោកគេក៏ហាត់គុណខ្មែរ បាទបងប្អូនបង្កើតអូម៉ាបាទជើងធ្ងន់ណាស់ ចឹង អាយ៉ាយ៉ាណែតេជើងក្រោមធ្ងន់ធ្ងន់ទៅវិញទៅមកបាទ គុំខ្មែរដូចគ្នាកម្ពស់របស់អឹមបាយឬក៏អឹមអឹមបាយក៏ពូជាបាទតែបាទកម្ពស់ អូខៅពោទឹកពីអឹមបាយបាទអឹមបាយសាមដែលត្រូវឈ្មោះបង្ការរបស់អូម៉ាសាមបាទបាទជាមួយនឹងហនុមានពនស្និតកាន់ម៉ៃងងចាំមើលថាតើអ្នកណាបាទអ្នកណានឹងអូ អូសេះជាឆ្វេងមិញណា អង្គស1 2 3 4 5 6 7 8 9 10 អូយមិ យ៉ា ញហង យបាទ មិញមិញនេះ អឹមបាយអឹមបាយសាមនេះមិនសរសើរមិនបានក្បាច់ក្បួនប្រកួតនេះក៏ស្តៀងទៅនឹងអូម៉ាសាមបាទជំនាញរបស់គេគឺទាត់កលៈជង្គង់នេះឯងហើយភាសាបច្ចេកទេសនោះគឺអុចរៈជាជំនាញរបស់ អឹមបាយ30បាទអឹមបាយ30ដែលត្រូវជាប្អូនបង្ការរបស់អូម៉ាណែណែក្បាច់ក្បួនប្រកួតនេះស្តៀងគ្នាបាទស្តៀងទៅនឹងអូម៉ា30បាទអូម៉ា30ជំនាញរបស់គេហើយបាទទាត់កលៈជង្គង់ឬអុចរៈនេះបាទអូចំយាយបាទប្រែយ៉ាងណាចូលរួមសោកស្ដាយរបស់កាន់មេងហុងបាទចូលរួមសោកស្ដាយកាន់មេងហុង មកទាត់ទៅមេងហុងក៏ព្យាយាមដកដែរហើយមិនខ្លាំងក៏បានដែរប៉ុន្តែគាត់ថាចំកន្លែងដែរអាចថាអាកន្លែងហ្នឹងកលៈណាបងប្អូនយើងកលៈបាទអូយបាទកន្លែងនេះបាទមេងហុងហើយបាទសោកស្ដាយបងនេះទាត់ឆ្វេងបាទអូយយ៉ាងណា កីឡាករបង្គោលខៀវអឹមបាសាឈ្នះកីឡាករបង្គោលក្រហមដោយកីឡាករបង្គោលក្រហមសន្លប់នៅក្នុងទឹកទី1អឹមវ៉ា បាទលើកទី1គូមិត្តភាពអន្តរជាតិបាទទី5កីឡាករកូននាឡងបាច់រិនឌីវីតជាមួយនឹងកីឡាករចារុនសឹកស៊ីតគុណម៉ាក់បាទឥឡូវនេះជាមួយនឹងថាអ្នកណានឹងទទួលបាននៅជ័យជំនះសម្រាប់ការប្រកួតនេះបាទស្ដាប់បន្តពីរិនឌីវីតតស្វែងសពីបាទចារុនសឹកតស្ដាប់បន្តពីរិនឌីវីតតស្វែងអូអូ 1 2 3 4 5 6 7 8បន្តការប្រកួត continue បាទអូយជើងឆ្វេងធ្ងន់ណាស់ ប្រកួតស1 បាទឥឡូវនេះមកហើយអូយបាទអត់ចាប់ទឹកមួយមែនបាទបាយវិញកាន់វិញអងក៏បោះបង់ការប្រកួតទឹកទី1ឥឡូវនេះកីឡាកររិនឌីវីតរិនឌីវីតក៏ទៅឲ្យរួចដែរជើងរបស់កីឡាករបាទចារត់សឹកទាត់ឆ្វេងធ្ងន់ពេកហើយធ្ងន់ពេកហើយអាយយ ព្រះហើយពីរគូនេះអត់ទាំងបានមិនតាន់បានបំពុះផងបាទបាទយ៉ាងណាបើទោះបីជាកីឡាកររិនដេវីតបរាជ័យក៏ពិតមែនប៉ុន្តែយ៉ាងណាក៏ទទួលបានការបឋមពីសំណាក់អ្នកអញ្ញាលីងមេងសហស្ថាបនិកនិងជាប្រធានក្រុមអគ្គនាយកនៃក្រុមខ្មែរដូចជាឧបត្ថម្ភដល់កីឡាកររិនដេវីតចំនួន2លានរៀលបាទ ហើយប្រហែលវិ បាទយ៉ាងណាក៏ឃើញថាក្រុមគ្រូពេទ្យក៏ធ្វើការងារច្រើនដែរសម្រាប់ថ្ងៃនេះអ្នកញ៉ាលេងមេងក៏ឧបត្ថម្ភដល់ក្រុមគ្រូពេទ្យបាទនៅថវិកាចំនួន50ម៉ឺនរៀលបាទសូមថ្លែងអរគុណយ៉ាងជ្រាលដល់ថ្នាក់ដឹកនាំរបស់ក្រុមម៉ារីជីសឥឡូវដើម្បីកុំឲ្យខាតពេលវេលាយូរខ្ញុំបាទសូមប្រគល់ភារកិច្ចនេះជូនដល់គណៈកម្មការបច្ចេកទេសដើម្បីប្រកាសលទ្ធផលជាផ្លូវការ បាទសូមអរគុណកីឡាករបង្គោលខៀវ Charoensak Sitkhonmek from Thailand ឈ្នះកីឡាករបង្គោល